ជម្រាបសួរបងប្អូនទាំងនេះខានធ្វើវីដេអូតាក់ទងជាមួយនឹងទីកប៉ាយូរនេះដោយសារតែទីកប៉ាខ្ញុំវាប៉ះជំងឺសាមុនទៅវាងាប់អស់ដូចតែខ្ញុំបញ្ជាក់ចឹងថាកាលប៉ះជំងឺនេះគឺយើងអត់បានដាក់ថ្នាំអត់បានអីទាំងអស់ស្ដាយដែរបងប្អូនបើសិនជាយើងបានដាក់ថ្នាំទប់ព្រោះទីកប៉ាវាក្រាន់ជាងមន់វាអត់មានអីត្រង់ងាប់ព្រុសព្រុសអស់ភ្លាមទេបើយើងបានដាក់ថ្នាំដែរប្រហែលជារស់ច្រើនតែឥឡូវចាប់ដើមមុខកំហំមុខអីហើយឃើញវាចាប់ដើមរៀបចំសំបុកហើយបងប្អូនអញ្ចឹងប្រហែលជាអាចនឹងបានលក់វិញនៅខែចុងឆ្នាំតាមមើលព្រោះវាចាប់ដើមរៀបចំសំបុកអញ្ចឹងមកនិយាយថាបើសិនជាវារៀបចំសំបុកទៅខែ2ខែអីហ្នឹងវាចាប់ដើមញាស់ហើយអញ្ចឹងខែ4ពាក់កណ្ដាលខែ4អីហ្នឹងយើងបានទីលក់វិញហើយអ្នកឯតាខ្ញុំមិនបោះបង់ទីកប៉ាចោលទេដោយសារវាស្រួលចិញ្ចឹមបងប្អូនស្រួលចិញ្ចឹមស្រួលផ្ដោចំណីយីចឹងទៅមិនស្ូវផ្ដោចំណីប៉ុន្មានទេហើយចំណីដូចបងប្អូនមើលឃើញទេឥឡូវដោយសារតែអត់មានកូនទាចឹងចំណីខ្ញុំផ្ដោចំណីធម្មតាធម្មតាអត់មានឯណាចំណីលីចំណីអីទៅទេហើយងារនោះក្រាបប្រមាណ4-5គ្រាប់ទីខ្ញុំសອບប៉ុណ្្នឹងឯងបងប្អូនចូលបងប្អូនឥឡូវកើនបានប៉ុន្មានឯងប៉ុន្មានឯងដែលបានសួរនោះបងប្អូនពីរឿងចំនួនមន្តាអ្នកខ្លះក៏ឃើញថាគាត់បោះបង់ឈប់ចិញ្ចឹមឈប់អីចឹងទៅឃើញច្រើនអ្នកដែលគាត់ឈប់ចិញ្ចឹមដោយសារដូចមន្តអីចឹងឥឡូវក៏តម្លៃវាមិនសូវជាឡើងណាស់ណាដែរបងប្អូនអើបងប្អូនខ្លះដែលគាត់នៅជាប់ក្រុងជាប់អីចឹងតម្លៃមន្តាក៏រដែលធ្លាក់ឯ17,800ប៉ុន្តែសម្រាប់អ្នកដែលនៅឆ្ងាយតម្លៃមន្តាគឺតាំងពីកូវីដមកហ្នឹងគឺត្រឹមតែ13,000-14,000ឯប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងពិបាកក្នុងការចិញ្ចឹមប៉ុន្តែលើថាអ្នកដែលនៅក្នុងក្រុងគាត់ខ្ទង់តម្លៃត្រឹម17,800អញ្ចឹងគាត់អាចចិញ្ចឹមបានបងខ្ញុំអត់ចង់ចិញ្ចឹមមន់ទៀតដោយសារវាប៉ះជំងឺហើយខ្ញុំអត់មានពេលឥឡូវអត់មានពេលសម្រាប់ធ្វើវ៉ាក់សាំងធ្វើអីទេបងប្អូនដូចបងប្អូនឃើញចឹងរោងនេះពីមុនជារោងមន់ប៉ុន្តែឥឡូវដាក់ទៅទៀតទេហើយនេះទូខ្ញោះពុំមន់500គ្រាប់ជាងតែឥឡូវខ្ញុំមិនខ្ញោះមិនចិញ្ចឹមមន់ទេដោយសារវាដោយសារតម្លៃផងហើយដោយសារយើងគ្មានពេលសម្រាប់ធ្វើវ៉ាក់សាំងធ្វើអីផងអញ្ចឹងក៏ផ្អាកសង្ឃឹមថាវាជាការផ្អាកមិនជាការឈប់តែបើថាទៅមុខទៅអត់មានពេលនៅតែឈប់នឹងឯងនៅតែមិនបន្តនឹងជាវីដេអូនឹងក៏ប៉ុណ្ណឹងបងប្អូនគ្រាន់តែចង់ធ្វើលេងបន្តិចដោយសារខានធ្វើវីដេអូតែទៅជាមួយនឹងទីកប៉ាយយូរជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ